ដល់ខែប្រមូលផលធបដាបដានេះបងប្អូនដល់ខែប្រមូលផលធម្មតានេះស្លាប្រភេទស្លាចំហុយស្លាកាត់អត់តាន់ទេឆ្នាំនេះរៀងតឹងទើបចេញមកដល់វគ្គចំហុយឲ្យកាត់ហ៊ូពេលហើយ ដល់អញ្ចឹងបានហាងឆេងឆ្នាំនេះល្អជាងឆ្នាំទៅបងប្អូនល្អជាងឆ្នាំទៅមួយជាងឆ្នាំទៅឆ្នាំទៅ1គីឡូឡើងជិត10000ឆ្នាំនេះ1គីឡូឡើង1500ហាងឆេងល្អឡើង1500ប៉ុន្តែយ៉ាងណាក៏ល្អដែរបងប្អូនវាឆ្នាំនេះវាប្លែកគ្រាន់បើជាងឆ្នាំទៅនេះបេះនៅបេះនៅខេត្តតាកែវបងប្អូនបេះនៅខេត្តតាកែវ កាត់កៅក្រុងកំពង់ មកដល់ខេត្តតាកែវមកបេះប្រមូលផលលើកទី1បងប្អូនបងប្អូនដែលចង់ដាំស្លាយបាច់ចាំភ័យខ្លាចគេអត់ទិញទេបាទយ៉ាងណាក៏មានប៉ែនេះមួយគាត់ទិញដែរ។